រឿងបំណលដណ្ដឹងប្រពន្ធមិញសួនមានកូនស្រីមេញឈ្មោះច័ន្ទធូនាងគឺជាមនុស្សស្រីដែលមានរូបសម្រស់ស្រស់ស្អាតដាច់គេនៅក្នុងភូមិដោយសារតែបែបនេះហើយតើបមិញសួនតែងតែមានអំណួតហើយគិតថា កូនស្រីរបស់គាត់សាកសម្មជាមួយនឹងកូនសិទ្ធិឬមន្ត្រីធំធំມັນសាកសម្មជាមួយនឹងកំឡោះកំឡោះនៅក្នុងភូមិនោះទេដូច្នេះហើយឲ្យតែបារោះណាចូលស្ដីដឹងដឹងគាត់តែងតែបង្កប់ថ្លៃបណ្ណការជាច្រើនធ្វើឲ្យគ្រប់គ្នាគ្មានលទ្ធភាពចូលស្ដីដឹងដឹងកូនស្រីគាត់អើកូនស្រីមីសម្ដាយកូនឯងនេះកាន់តែធំកាន់តែស្អាតហើយតើស្រមរដល់ស្រស់ផូផង់របស់កូនឯងនេះណា តើសំតើបានប្តីជាសិទ្ធិជាមន្ត្រីជាន់ខ្ពស់ម៉ែអើយម៉ែពុជពងក្រុមគ្រួសាររបស់យើងសតើជាអ្នកធ្វើស្រែចម្ការនោះទេកុំតែរំពឹងអីខ្ពស់ខ្លាំងពេកយីអត់ទេអត់ទេបើសិនជាឯងនេះមានសម្ប្រោះធម្មតាធម្មតាយើងមិនប្រាថ្នាខ្ពស់ឡើយតែឯងមើចុះសម្ប្រោះរបស់ឯងប្រៀបដូចជាទេពធីតារឿងអីដែលម៉ែមិនរំពឹងខ្ពស់កើតទៅអនាគតកូនឯងគឺខ្ពស់ត្រចះត្រចង់ណា ម៉ែក៏ដឹងហើយនៅក្នុងស្រុកភូមិរបស់យើងមិនមានមន្ត្រីជង់ខ្ពស់ហើយក៏មិនមានសិទ្ធិអីដែរមានតែមនុស្សធម្មតាតែប៉ុណ្ណោះបើសិនជាម៉ែរំពឹងខ្ពស់បែបនេះខ្ញុំខ្លាចតែខ្ញុំនៅប្រើរោគប្តីមិនបានឡើយឥឡូវអ៊ីចេះចុះកុំឲ្យថាម៉ែនឹងវៀក្រក្រខូខើខ្លាំងពេកអ្នកណាក៏ម៉ែលើកអោយដែរឲ្យតែអ្នកណាហ៊ានអោយបននាការគឺថ្លៃខ្ពស់ក៏ពពកនោះម៉ែនឹងលើកអោយអ្នកនោះព្រ្លៀមអើយនិយាយចូលនិយាយឡើង ម៉ែនិយាយទៅមកទៅមកដដាដដាវាគ្មានអីខុសគ្នាឡើយអើដោយសារតែវាសនាគុនឯងនេះគេចារមកថាជាមិនផុតទេពីបានស្វាមីអ្នកមានឬក៏ជាមន្ត្រីរាជការខ្ពងខ្ពស់ទៅពួកគេមានលទ្ធភាពចំណែកអាអ្នកធម្មតាធម្មតាវាបានត្រឹមតែសម្លឹងមើលតែពីนอก យីកូនហើយនេះកូនឯងមកវិស្ទុចត្រីវិញហើយមែនទេបានត្រីច្រើនដែរឬអត់បាទម៉ែកូនមកដល់ហើយបានត្រីច្រើនណាស់អើយអាចយហើយកូនឯងនេះពិតជាពូកែខ្លាំងណាស់ឲ្យទៅទៅរោគត្រីទៅណាដឹងទៅបានត្រីលึกនោះមិនដែរមកផ្ទះដល់ដៃទៅទេឡើយត្រូវហើយម៉ែកូនប្រកែកខ្លាំងណាស់ដូចនេះម៉ែគួរទៅរកប្រពន្ធឲ្យកូនមួយមក កូនណាឆ្លាញ់កូនស្រីគេម្នាក់ដកចិត្តមិនរួចនោះទេម៉ែឯងចង់បានប្រពន្ធមែនទេបើអញ្ចឹងឯងក៏ប្រាប់ម៉ែមកតើជាកូនចៅរបស់អ្នកណាគេដែរទៅគឺច័ន្ទធូកូនមិញសួននោះអីកូនឆ្លាញ់នាងយូណាស់ហើយហាថាម៉េចនឹងអាចចូលនាងច័ន្ទធូមែនទេអូយมันសក់សំនឹងគ្នាទេឯងកាត់ចិត្តទៅមិនបានមិនសំទៅម៉ែគេក៏ធ្វើស្រែយើងក៏ធ្វើស្រែ ស <laughs> ah, ាក់ស no, ំគ្នាណាស់តើអើមូលហេត no. ុដែលម៉ាយគិតថាមិនសំនោះដោយសារតើម៉ាយបានលឺអ្នកស្រុកនិភូមគេនិយាយតតតគ្នាថានាងសូននេះណាវាបង្កបកូនថ្លៃខ្លាំងណាស់មិនមែនធម្មតាដោយកូនគេទូទៅឡើយអាយ៉ាមកពីគេស្អាតអញ្ចឹងហើយម៉ាយវាគ្មានអីទោះខុសនោះទេអើឯងនិយាយធ្វើមើលតឯងហ្នឹងសอลប្រាក់ច្រើនខ្លាំងណាស់យើងនេះវាគ្មានប្រាក់ចុះស្ដីរំដឹងទេអើបើឯងមានយើងនឹងប្រោចចុះស្ដីរំដឹងឲ្យ គ្មានទេម៉ែប៉ុន្តែពួកយើងសាក់សិនទៅក្រែងលោកមិញសួរណគាត់ពេញចិត្តខ្ញុំថាខ្ញុំនេះជាមនុស្សប្រកាយរកត្រីគាត់ចោះថ្លៃបណ្ណាការឲ្យណាអូយអាចុយអាចុយគាត់តាប្រកាយរកត្រីគេមិននឹងព្រមលើកូនស្រីគុំគេឲ្យឯងកោតទៅម៉ែថាយល់អរគុំទៅអីនោមតើខ្មាស់គេណាកូនម៉ែអើយម៉ែអើយកូនណាស្រឡាញ់នាងដកចិត្តមិនរួចនោះទេកូនមិនឯសុំអីម៉ែឡើយសុំម៉ែជួសស្រីដំណឹងនាងម្ដងទៅ ហើយយើងមិនសាកទេមិននឹងដឹងទៅម៉ែអើអើបបឯងមីនយ៉ាងនេះទៅហើយម៉ែ3ម្ដងទៅចុះអរគុណណាស់ម៉ែបើអញ្ចឹងពួកយើងរៀបចំទៅថ្ងៃនេះតែម្ដងទៅអោអ្នកតាថៃរស្ាប្រៃភ្នំអើយសូមអ្នកតាជួយកូនចៅផងកូនចៅគ្មានសុំអវ័យច្រើននោះទេសូមតែប្រពន្ធមួយតែប៉ុណ្ណោះ បើសិនជាកូនចៅបានចូលស្ដីដឹងដល់ចន្ទធੂបានសម្រេចកូនចៅនឹងសែនជ្រូកខ្វៃដល់ធំមួយគូព្រមទាំងលេងភ្លេង100បတ်ជូនទៀតងាប់ហើយលបងផលមកបែបបនអ្នកតាមិនសុំអីបែបជាមិនសុំប្រពន្ធអូយព្រះហើយក្រាន់តើលឺខ្ញុំនេះស ਾਇ លឡើងចុកពោះតឲ្យណាណែបរមី ហើយចុះវិការថៃនាងខ្ញុំសុំប្រពន្ធគឺជារឿងរបស់ខ្ញុំតើហើយចុះលបងឯងនឹងកឹតថាមិញសួននឹងព្រមលើកងកមុំគាត់នឹងឲ្យលបងឯងតើមែនទេដោយសារតែมันមានចំនួនចិត្តនឹងហើយទើបមកបនអ្នកតានឹងណាសង្ឃឹមថាអ្នកតាព្រមជួយអូយបងផលឡាយបងផល ងប់ហើយទោះជាបានរមីអ្នកតាខ្លាំងបបិនណាក៏ដោយក៏មិនអាចឈ្នះចិត្តមិនស៊ូនបានដែរអ្វីដែលអាចយកឈ្នះចិត្តគាត់បាននោះមានតែទឹកប្រាក់តែប៉ុណ្ណោះមានប្រាក់កាន់តែច្រើននោះគាត់កាន់តែពេញចិត្តអើយស្ដាប់នាងនិយាយទៅខ្ញុំនេះប្រហែលជាគ្មានវិស្ណារនោះទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំត្រឹមតែសាកទោះបីជាដំណាក់កាលចុងក្រោយទៅជាអ្វីក៏ដោយចុះខ្ញុំតស៊ូពុះពីទៅមុខជានិច្ចអើយងប់ហើយងប់ហើយ ប្រុសប្រុសម្នាក់ម្នាក់និយាយពីថាងប់ងល់ជាមួយនឹងនាងចន្ទធូចំណាយឲ្យឯងដូចជាស្រីស្អាតบ่រកនរគេដែរបែកជាគ្មានអ្នកណាគេចាប់អារម្មណ៍ប៉ិទ <teaching> ្ធជួយខឹងខ hey? ្លា <Ministries> ំងណាស់យីមិញណាន់ និន្នំកូនប្រោះកាន់ទាំងផ្លែឈើទៀតបំរុងទៅណាមកណាដែរទៅអឺគឺគឺថាអើយអញ្ញៃនិយាយមិនចាញ់ទេអ្នកចុយឯងជួញនិយាយមកតិចតើកូនគឺណែខ្ញុំម៉ៅនេះគឺយកផ្លែឈើមកជូនមិញហ្នឹងណាអើយបានហើយបានហើយពីអ្នកម៉ែកូនហ្នឹងនោះគ្រាន់តែឃើញសភាពរឹករៀងមកហ្នឹងគឺគេដឹងហើយម៉ៅហ្នឹងគឺចង់ចូលស្ដីនឹងដឹងកូនស្រីរបស់ខ្ញុំមែនទេអូយគួរឲ្យខ្ពើមខ្លាំងណាស់ យកផ្លែឈើមកកត្រកប្រពន្ធនឹងចង់មកចោះស្រីនឹងដឹងកូនស្រីខ្ញុំដែលមានសម្រស់ដូចទេពធីតានឹងមែនទេទៅមិនរួចទេទៅទៅឆាប់ថយចេញទៅម៉ែហេតុអីក៏ម៉ែនយាយខ្វះការគោរពសម្រាប់ភៀវបែបនេះអញ្ចឹងឯងខូចទេឯងលឺទេមិនតวนបាននឹងនយាយឲ្យចាំសាច់ការផងក៏ត្រូវគេតេះដៀលប្រពន្ធនឹងហើយអើយអញហើយអញមិននឹងយល់មុខទៅទុកឯណាទេនៅមិននៅបើជាមកឲ្យគេដៀលក្បាលអូនចាន់ធូអ្នកមីងខ្ញុំនេះពិតជាមានចិត្តស្មោះមែនម៉ៅនេះ គឺត្រូវហើយគឺមកចង់ចូលស្ដីដណ្ដឹងអ្នកមីងអើយអ្នកមីងត្រូវការថ្លៃបណ្ណាការប៉ុន្មានប្រាប់ខ្ញុំមកខ្ញុំនឹងព្យាបាលរោគឲ្យបានព្រោះថាខ្ញុំឆ្ល langchain ធូយូរណាស់ហើយអើអញ្ចចូលចិត្តអានអ្នកនិយាយសាច់ការចាំទៅចាំមកបែបនេះហើយយើងមានកូនស្រីដែលស្អាតស្អាតបែបនេះយើងយកត្រឹមតែ100លៀនតែប៉ុណ្ណោះហាថាថាថាមិច100លៀនមែនទេ100លៀនរៀលអីមីង អ hey no <med voilà> ាយ៉ាកូនអ្នកភូមិគ្រប់គ្នាកេទៀតថ្លៃបណ្ណាការត្រឹមតែ410លានរៀលហើយចោមមីងទីដល់100លានរៀលនោណាគេមានទៅអើបើដឹងតែគ្មានលទ្ធភាពហើយក៏ចាប់បកក្បាលចេញទៅវិញទាំងម៉ែទាំងកូនទៅម៉ែបើសិនជាម៉ែប៉ាដេសើតហើយម៉ែក៏គួរតែនិយាយឲ្យបានសមរម្យបន្តិចទៅមិនគួរណាប្រាព្វពីសម្ដីអសុរោះបែបនេះទៅកាន់ពួកគាត់នោះទេអើយសម្ដីចੰធុំអ្មាត់ៗម៉ោគឺតុលផ្លន់ខ្លាំងណាស់ពួកឯងនេះដកចិត្តមិនរួចសោះ ពន់តែ100លៀនរៀលអាណាមានអើបានហើយអាចុយមិនទៅស្នោស្នោអីទេ100លៀនច្រើនខ្លាំងណាស់អាណាមានប្រាក់ចូលនឹងដឹងទៅទៅលាប់ទៅផ្ទះវិញទៅអញថាហើយថាទៀតថាកុំអោយមកលឿននេះមកហើយខ្មាស់គេតើតាបាន អីយ៉ាតើបតែដឹងចិញទៅ២អ្នកឥឡូវនេះមក២អ្នកទៀតហើយហើយចោះមានកាអីទៀតហើយនឹងលបងផុនអូយគឺណែខ្ញុំខ្ញុំមកមកចូលស្ដីនណ្ដឹងណែពុកមិនមែនពុកចូលស្ដីនណ្ដឹងគាត់ទេគឺខ្ញុំចូលស្ដីនណ្ដឹងកូនស្រីគាត់ណាស្អីគេនឹងលបងផុនចូលស្ដីនណ្ដឹងខ្ញុំឬក៏ស្ដីនណ្ដឹងកូនស្រីរបស់ខ្ញុំទៅគុំនិយាយឲ្យខ្ញុំអរចោលណាអូគឺគឺណែច្រឡំមាត់ចង់ចូលស្ដីនណ្ដឹងកូនស្រីណែសួន អួយទៅគូនប្រុសខ្ញុំនឹងណាលបលយោនិយាយមកឯងយះផងពុះធ្លងអអសងប់ឯងកំពុងតែម៉ែម៉ាយู่ផងម៉ែម៉េចក៏បាញ់ជីម៉ែនិយាយស្ដីអីបែបនេះអើយចន្ទធូគូនឯងកំមាត់នៅឲ្យតែស្ងៀមស្ងៀមទៅទុកឲ្យម៉ែនេះជាអ្នកចាត់ការអ្នកអើយគូនប្រុសខ្ញុំនេះណាគេស្រឡាញ់ចន្ទធូយូរឆ្នាំណាស់មកហើយខ្ញុំຖາມហ៊ានមកជួបស្ដីដឹងនោះទេព្រោះវាខ្មាសប៉ុន្តែណែគេចេះតែមិញអ្នកចង់មកជួបស្ដីដឹង គ <laughs> ីមានចិត្តស្มาะខ្លាំងណាតើអ្នកគត់យ៉ាងម៉េចដែរអើយមើលទៅមុខមាត់រូបរាងសម្ដីសម្ដៅនេះណាតាពតាពមិនមិនដឹងទេអឺទៅបានហើយខ្ជិលបាយអូហូស្ទឹងច្រាណាខ្ញុំនេះណាបង្កប់ត្រឹមតែ100លៀនតែប៉ុណ្ណោះបើសិនអ្នកតាំងពីមានខ្ញុំនឹងការឲ្យព្រ្លៀមតែម្ដងហាថាម៉េចអ្នកមីង100លៀនមែនទេអើ គឺ100លៀនរៀលឯងមានទេបើមានក្ជាបឲ្យមកតែបើគ្មានទេបញ្ញាប់ទៅឡប់ទៅវិញទៅក៏កូនប្រុសយើងទៅឡប់ទៅវិញទៅមិនបាច់នៅចោចាស្អីទៀតទេពុកអាចោចាមួយផ្លែសិនទៅឲ្យเติបតែមកបានមិញមិញសោះនឹងណាអួយកូននួយកូនអញដឹងច្បាស់ណាស់ថាมันបានទេទោះបីជាឯងចោចា3ថ្ងៃទៀតណាក៏มันបានដែរបងសុផាលអើយឲ្យខ្ញុំសុំតោះផងកុំមកទៅមើលចន្ទធូ ម៉ែមិនបានអោយឯងហាប់មុននិយាយជាមួយពួកគេតាំងពីអនការទៅរឿងទាំងអស់នេះឯងគ្មានសិទ្ធិអាកាត់ទេនៅឲតស្ងៀមស្ដាប់បានដែរទេម៉ែម៉ែបង្គាប់ថ្លៃម្លឹងម្លឹងនេះម៉ែចង់ឲកូននៅព្រើតាមមែនទេមែនហើយចន្ទធូជួយនិយាយម៉ែអូន phong ឲគាត់ចុះថ្លៃទៅបើបណ្ណាការខ្ពស់បែបនេះមានតែកូនសិទ្ធិឬមន្ត្រីធំទេទើបគេមានលទ្ធភាពណាអើ ដ <laughs> <laughs> so, so <trdade> <wonder> ោយសារតែអញចង់បានគុំប្រសាជាអ្នកមានជាមន្ត្រីជាន់ខ្ពស់នឹងហើយតើបានជាអញនេះខំប្រឹងដល់ម្ល័យខ្ពស់បែបនេះអ្នកធម្មតាលមុំលមុំគួរតែដឹងខ្លួនបកបាទៅវិញទៅមកតាមផ្ទើណាទៅតាមផ្ទើនឹងតោះទៅវិញទៅកូនមិនបាច់និយាយច្រើនទេហើយអីហើយអីទៅឆាកជីវិតខ្ញុំក៏សាប់តាំងពីដើមមកដល់ពេលនេះហើយនៅតែគំសាប់ទៀត សលាញ់គេតែម្នាក់ឯងពិតជាឈឺចាប់ខ្លាំងណាស់តែចូលស្ដីដឹងៗគេម៉ែគេបង្កប់កបពពកអ្នកណាទៅមានប្រាក់ទៅស្នេហាមួយនេះខ្ញុំគួរបំភ្លេចចោលឬយ៉ាងណាបើទៅមុខក៏មិនបានបោះក្រ ாய் ទៅវាពិបាកអើយជីវិតអើយជីវិតមានតែស្រាទេធ្វើឲ្យខ្ញុំអាចបំភ្លេចនាងបានប៉ុន្តែផឹកច្រើនកាលណាចិត្តនេះវិកាន់តែនឹកនាងទៅវិញហេតុអីទៅ អ៊ីអច្យាឲ្យចុ្អ្អែងយំសោករឿងស្អីអាម៉ាប់អើយអាម៉ាប់អញនេះវាឈឺចាប់ខ្លាំងណាស់ស្នេហ៍ហាមិនសមអំណងនោះទេតើចូលស្ដែនឹងដឹងកូនស្រីគេគេបង្គប់100លានរៀលអញគ្មានប្រាក់ចូលទេវើយហាកូនអ្នកណាគេបានបង្គប់ថ្លៃម្លេះគឺកូនមិញសួននឹងអីអូគឺអូនច័ន្ទធូដែលជាមនុស្សនៅក្នុងបេះដូងខ្ញុំតើងប់ហើយបង្គប់ឡើងដល់100លានរៀលខ្ញុំនេះក៏ចង់ចូលស្ដែនឹងដឹងដែរ ពន់តែ100លានរៀលតើខ្ញុំមានប្រាក់ឯណាចុះស្រីនឹងដឹងទៅណែអាម៉ាប់អាហើយចុះឯងកំពុងតែគិតស្អីយើងនេះកំពុងតែឈឺចិត្តណានិយាយមួយម៉ាត់លើកទឹកចិត្តយើងទៅអាយ៉ាអាយ៉ាបានហើយបានហើយឈប់ពិបាកចិត្តទៅទោះបីជាឯងមិនអាចចុះស្រីនឹងដឹងចន្ទੂក៏ពិតមែន ពន្តែមាននរីនរីជច្រើនទៀតឯងអាចចូលស្ដីនឹងដឹងបានតើឯងនិយាយដូចអត់និយាយអញ្ចឹងត្រូវពីចន្ទូយើងគ្មានមើលឃើញអ្នកណានោះទេបានហើយអាសម្លាញ់នេះចាត់ទុកថាឯងគ្មានนิสัยទៅចុះគុំទៅគិតច្រើនពេកអើយត្រូវហើយមកពីគ្នាគ្មានนิสัยមែនពីចំកាលខ្ញុំប្រហែលឆ្នាំនេះចំណេញជាប់តែម្ដងមើលចុះល្អល្អខ្លាំងណាស់ ប្រុសពីប្រហែលឆ្នាំនេះដាក់ទៅត្រូវដាក់ទៅត្រូវចំណេញកប់ក Đ ောင်းហើយចំណែកឯត្របសម្បត្តិក៏ចេះតែកើនឡើងដែរចុះស្ដីលោកសិទ្ធីងប់ហើយខ្ញុំដាររស់លោកសិទ្ធីឡើងហោតកាពុតនៅឯចម្ការសោះអើហើយចុះឯងមករស់យើងមានកាអីដែរលោកសិទ្ធីអើយខ្ញុំសុំខ្ចីប្រាក់លោកសិទ្ធី100លានរៀលសិនមកស្អីគេនឹង ឯងមកសុំប្រាក់យើង100លៀនរៀលហើយច ོས་ យកទៅធ្វើស្អីចច្រើនខ្លាំងម្លេះអាយ៉ាលោកសុធ័យខ្ញុំនេះមិនលាក់បាំងនោះទេខ្ញុំយកប្រាក់នឹងទៅស្ដីដំណងប្រពន្ធទាំងអស់នឹងណាស្អីគេនឹងអាម៉ាប់ហើយ100លៀនរៀលកូនអ្នកណាគេអីកូស៊ីថ្លៃខ្លាំងម្លេះគឺកូនមីងសួនខ្ញុំណាស្រឡាញ់កូនស្រីគាត់យូរណាស់ហើយគាត់បង្កប់ថ្លៃបណ្ណការដល់ទៅ100លៀនរៀលខ្ញុំគ្មានលទ្ធភាពនោះទេដូច្នេះហើយទើបខ្ញុំមកសុំខ្ចីលោកសុធ័យនឹងណាណែៗៗអាម៉ាប់បាហើយចោអែងមានស្អីយកមកសុំយើងហា លោកសុថ័យាខ្ញុំមិនចាំដីចម្ការទាំងអស់របស់ខ្ញុំឲ្យតើលោកសុថ័យបើសិនជាខ្ញុំគ្មានប្រាក់សងនោះទេលោកសុថ័យរឹបអស់យកដីខ្ញុំទាំងអស់នឹងទៅអើអើបើសិនជាឯងមានរបស់បញ្ចាំចឹងអាចនិយាយគ្នាបានបើអញ្ចឹងលោកសុថ័យឆាប់ឲ្យប្រាក់ខ្ញុំមកខ្ញុំយកទៅស្ដីដំណឹងប្រពន្ធភ្លៀមតែម្ដងអឺអឺមិនអីទេយើងរៀបចំឲ្យឯងផ្ដិតមេដាយសិនអូនចន្ទធូតែប៉ុណ្ណេះអូនមិនអាចគិតផុតពីដៃបងបានទេ អើយសបាយចិត្តដល់ហើយនៅពេលដែលមានគុំគុំស្អាតបែបនេះថ្ងៃមួយថ្ងៃនិយាយទៅថាមានអ្នកជូនចើងចែងជូនចើងចូលដល់ក៏ហើយដូចជាហែកថិនចឹងម៉ែអើយម៉ែកែចូលស្ដែននៅដឹងខ្ញុំ lang សឹកផ្លូវតើតើអស់កម្លាំងទៅក្នុងស្រុកតោះហើយនេះម៉ែនៅតែមិនព្រមលើកកូនឲ្យគេទៀតខ្ញុំសងសាយតែខ្ញុំនៅគុំមចាស់ហើយអាណាប្រៅពួកវីរនឹងគ្វីលទ្ធភាពចូលនៅដឹងឯងធ្វើអីកូនឯងដាច់ខាតត្រូវតែ100លៀននឹងហើយ ចាំទៅចាំ100លៀម100លៀមរបស់ម៉ែទៅខ្ញុំមានអារម្មណ៍ថាម៉ែស្រឡាញ់តែប្រាក់តែមិនស្រឡាញ់កូនមិនគិតពីអនាគតរបស់កូនសោះយីសម្តីអីនិយាយចេញមកភ្លើៗបែបនឹងហាចន្ទធូ ដោយសារតែម៉ែស្រឡាញ់ម៉ែគិតពីឯងនឹងហើយទើបបានជាម៉ែប្រឹងមកកបថ្លៃបែបនេះអ្នកដែលហ៊ានណាប្រកបជាអ្នកមានឋានៈមុខមាត់យសសតហើយទើបគេអាចមានលទ្ធភាពជួលមនុស្សដឹងឯងទៅពេលដែលឯងរៀបការហើយក៏មានអ្នកបម្រើជួយស្ដាំទៀតឯងគិតមើលទៅតែអ្នកណាគេដែលអាចរស់នៅសប្បុកសុកស្រួលដេចលើគំនោរមានគំនោរប្រាក់មិនមែនជាយើងទេគឺជាឯងនឹងហើយគ្មានដឹងអីសោះក៏ងងុយអូនោះម៉ែមកទៀតហើយ អ្នកសូណាប៉ានហើយមិននិយាយច្រើនទេ100លៀន100លៀនមានដែរទេបើមានឆាប់ឲ្យមកតែខ្ញុំមិនទេគេឆាប់ចាញ់ទៅអ្នកមីងខ្ញុំមានណាស់100លៀនកាស្អាយតែម្ដងទៅហាថាម៉េចមិនពិតទេមិនមិនមិនបានជាអីមាន100លៀនចឹងហាអាម៉ាព្រោះហើយកូនខ្ញុំពិតជាមាន100លៀនមែនណាមកជួបស្រីដំណឹងកូនអ្នកវិវឲ្យម៉ែពេលនេះគេមាន100លៀនពិតមែន ឬក៏ម៉ែត្រូវសម្រេចចិត្តលើខ្ញុំអោយគេប៉ុន្តែមើលទៅគេមានរុករៀងធាត់ខ្លាំងណាស់អើយរុករៀងគ្រាន់តែជារុកសម្បត្តិខាងក្រៅតែប៉ុណ្ណោះបើគេមានប្រាក់100លៀនហើយបានន័យថាគេនឹងគឺជាអ្នកមានលាក់មុខហើយកូនអាយរៀបការជាមួយគេទៅច្បាស់ជាមិនខុសនោះទេកូនស្រីប្រុសហើយអ្នកមីងបើអញ្ចឹងអ្នកមីងកាសអោយខ្ញុំស្អែកតែម្ដងទៅចាមិនអីទេមិនអីទេកុំបារម្ភម៉ែ ចាំមួយនឹងរៀបចំពិធីមង្គលការយ៉ាងអធិកធមឲ្យលឿនរហ័សដូចជាព្រៃបន្តអញ្ចឹងណែអាម៉ាប់អោឯងកាហើយឯងដោះស្រាយខ្លួនឯងវើយយើងដឹងអីទេយើងសុំទៅវត្តហើយអើយប៉ាកុំតន់អាមាត់កោមើលពេលខ្ញុំកាហើយចាប់ជុំចាត់ចែងរឿងរាវអស់នឹងហើយចុះអ្នកទាំងពីរនិយាយស្អីខ្សឹបខ្សៀវនឹងខ្ញុំស្ដាប់មិនសើលឺសោះ អូនគឺគ្មានទេគ្មានទេនិយាយពីរឿងកានឹងណាហើយម៉ែអើយម៉ែតើម៉ែកំពុងតឹកអីទៅនៅមិននៅបើខ្ញុំត្រូវបានប្តីធត់បែបនេះ3ខែកិនឡងផត់ទៅអុយអាម៉ាប់នេះខ្ចីប្រាក់យោង100លៀនរៀល ខါសងយើងសងយើងប៉ុន្តែ៣ខែមកហើយការប្រាក់មករៀលគុំមិនយមមកឲ្យយើងផងមិនបានទេទៅតាមទីឯងឲ្យដល់ផ្ទះតែម្ដងអាលោកប្ដីឲ្យប្រាក់អូនខ្លះមកព្រោះថាថ្ងៃនេះអូនត្រូវទៅទិញម្ហូបហីយ៉ាអូនអើយបងអស់ប្រាក់ទៅហើយគ្មានប្រាក់ឯណាឲ្យអូនទិញម្ហូបទៀតនោះទេ អូនដៅបេះបន្លាយតាមរបងទៅក៏អាចយកមកស្លលបានមួយស្លលដែរណាអូនបេះបេះបេះររតែថ្ងៃវាឡើងរិចលួសមិនទាន់នោះទេដូច្នេះហើយទៅបានជាអូនដាច់ចិត្តមកសុំប្រាក់បងទៅသိញម្លាយត្រីសាច់ខ្លះនឹងណាអើយបើបងមានបងឲ្យហើយអ្នកណាទៅគំរិះជាមួយនឹងប្រពន្ធខ្លួនឯងនោះអាយ៉ាបើជាមិនគួរឲ្យជឿទេចូលស្អីដែលនឹងខ្ញុំមានប្រាក់រហូតដល់100លៀនរៀលប៉ុន្តែនៅពេលដែលការហើយហេតុអីក៏ផាត់ដៃក្រឡាប់ចាក់ចឹងរកតែប្រាក់100រៀលខ្មាយក៏គ្មាននឹងខ្លួនសោះ អោម៉េចនឹងវាមានទៅបើវាខ្ចីប្រាក់យើងនឹងណាថាម៉េចក៏ខ្ចីប្រាក់លោកសិទ្ធីតាមែនទេអាយ៉ាលោកសិទ្ធីមកដល់ផ្ទះខ្ញុំហើយមែនទេខ្ញុំចွင်းភឹកតៅសិនអញនេះវាគ្មានពេលភឹកតៅជាមួយឯងទេត្រូវហើយចន្ទធូគឺវាថាខ្ចីប្រាក់យើងយកទៅស្ដីដំណឹងឯងអើយលោកប្ដីហាលោកប្ដីហេតុអីបានជាកិតបែបនេះមកធ្វើបែបនេះចប់ហើយតើជីវិតគ្រួសាររបស់យើងនឹងទៅជាយ៉ាងណា ណែកូនស្រីតើអ្នកណាគេធ្វើអីឯងហេតុអីក៏ឯងស្រែកលឺខ្លាំងម្ល៉េះអូម៉ែក្មេកមកទៀតហើយហៃយ៉ាផ្ទះខ្ញុំថ្ងៃនេះមានភញវច្រើនមែនតேម៉ែប៉ែនេះចប់ហើយកងប្រសា100លៀនរបស់ម៉ែហើយចុះវិថីនឹងហាចាន់ធូនិយាយប្រាប់ម៉ែអឹងផងវិធ្វើបាបឯងតើមែនទេវិគ្មានធ្វើបាបប្រពន្ធវិទេគឺវិគ្មានប្រាក់សងខ្ញុំនឹងណាហើយចុះវិមានពាក់ពាន់ស្អីជាមួយនឹងលោកសិទ្ធីឯងតើគឺវិខ្ចីប្រាក់ខ្ញុំយកទៅស្ដីនឹងដឹងកូនណែហេតុលើនេះណា 3ខែទៅហើយវាមិនទាន់ឲ្យការប្រាក់ phong ដូច្នេះហើយទើបខ្ញុំមកទិញការប្រាក់នឹងណាហាថាថាថាមកនឹងលោកលោកលោកសិទ្ធិមកខ្ចីប្រាក់100លៀនទើបទៅទៅទៅដល់កូនខ្ញុំតើនេះគឺជាការពុតមែនទេហាអកម៉ាប់ពុតមែនហើយម៉ែក្មេកដូច្នេះម៉ែគួរជួយសងឲ្យខ្ញុំ phong ព្រោះខ្ញុំគ្មានប្រាក់នោះទេអើយហេតុអីអឯងជាអ្នកខ្ចីហេតុអីក៏ឯងបែរជាមកឲ្យយើងសងទៅវិញព្រោះខ្ញុំគឺជាកូនប្រសារបស់ម៉ែនឹងណាបើម៉ែមិនជួយសងទេ ឯងក៏ជិះរឹបអស់យកដីយកផ្ទះហើយដូច្នេះកូនម៉ាយក៏គ្មានអីនៅដែរម៉ែម៉ែជួយខ្ញុំផងខ្ញុំមិនចង់អត់ផ្ទះនៅនោះទេអូយអញហើយអញអញចង់តែខចចាប់ឥឡូវនឹងទេហេតុអីជីវិតអញហើយសុបាយចិត្តបានប្រមាណខែឥឡូវនេះបែរជាមកជួបរឿងបែបនេះនឹងហើយបង្កប់ថ្លៃពេកអាកូនប្រសា100លៀនចុងក្រោយវាធ្លាក់បំណុលមកលើឯងដល់ដែរនឹងហើយបំណុលនដឹងប្រពន្ធទីបំផុតធ្លាក់ទៅដល់ម៉ាយក្មេកវិញ លមុំលមុំមិនចេះយោទេបង្កប់ថ្លៃណាដល់ពេលគេគ្មានប្រាក់មានឯណាគេចង់ការប្រាក់យោតស្ដីឌឹងដឹងកូនមានអីឥឡូវពិបាកអ្នកណាពិបាកកូនស្រីខ្លួនឯងតដ ael នឹងហើយនឹងហើយលមុំលមុំមិនអោយគេទេតែងតែចង់បង្កប់បានថ្លៃឥឡូវមើចុះកូនប្រសារថ្លៃរបស់ម៉ែត្រូវមកដោះបំណុលជំនួសគេខ្ញុំបិតជីឈឺចាប់ខ្លាំងណាអាយ៉ាអូនសំឡាញ់អើយឈប់ឈឺចាប់ទៅ គំលះអារឿងទាំងអស់នឹងឲ្យម៉ាយជួយដោះទៅពួកយើងជិះកូនណាកំពុងតែរងទុកអញ្ចឹងម៉ាយប្រកាសជួយមិនអាចអបដៃឈរមើលនោះទេមែនទេម៉ាយអើមានឯណាមែនតាអញនឹងហើយចេញមកជួយដោះបំដល់នោះ